បាទសនស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតាមតាមនិយមតាមដានបាទស្ដាប់ព័ត៌មានឬបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគិតថាផងដែរខ្ញុំមកសូមជម្រាបជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថាម៉ែមែនក្រឡពីឃើញក្មេងប្រុសបាទប្រឹងឡើងរបងយកក្រមាជូតរុករុស្សីត្រីដាណាស្រាប់តែលោកស្រីត្រីដាណាក៏ពោពាកថាបាទ បាទតើកែពេជ្រចន្ទធัวជាអ្នកកម្ពុជាលក់ផលិតផលតាមអនឡាញកម្មកម្មប្រេនច្រើនមុខគឺលោកស្រីត្រីដាណានៅរដូវបំជុំនេះបានធ្វើប៊ុនជាច្រើនជាពិសេសមិនត្រឹមតែធ្វើនៅតាមវត្តអារាមទេថែមទាំងបានធ្វើឲ្យលោកជ័យលោកតាអ៊ំពូមិញបាននឹងក្មួយក្មួយជាច្រើនផងដែរបាទមានស្នាមញញឹមតាមរយៈការចែកបាទ រំលែកធ្វើទានពីសំណាក់បាទលោកស្រីផ្ដាល់តែម្ដងធ្វើឲ្យមហាជូនជាច្រើនបាទកោតសរសើរទឹកចិត្តដល់ប្រពៃនេះបាទដល់ឡាយនឹងមុននេះបន្តិចលោកស្រីក៏បានទូសនាវីដេអូមួយដែលបង្ហាញឲ្យឃើញនៅទឹកចិត្តស្រឡាញ់បាទរបស់ក្មេងប្រុសតូចម្នាក់ចំពោះលោកស្រីត្រីដាណាបាទស្រាប់តែលោកស្រីបាទត្រីដាណាបាទបានបង្ហោះសារព្រមថាគូឲ្យស្រឡាញ់ណា កូនប៉អ៊ំបានជួបផ្ទាល់ប៉អ៊ំនឹងជួនរវាន់ខ្មុកបាទបងប្អូនបាទចេះស្ដាយនៅក្នុងវីដេអូគឺក្មែងប្រុសបាទរូបនេះបានផ្ជីយាមការរបងដើម្បីឡើងជូតបាទរូបរបស់លោកស្រីត្រីដាណាដែលនេះបង្ហាញថាលោកស្រីត្រីដាណាពិតជាទទួលបានការស្រឡាញ់ស្ទើរតែគ្រប់គ្រប់គ្នាសូម្បីតែក្មែងផងដែរបាទយើងឃើញបាទ ខ្មែងប្រុសម្នាក់បាទដែលជាខ្មែងបាទដែលគួរចាប់អារម្មណ៍នៅលើបណ្ដាញសង្គម Facebook បាទដែលយកក្រមាហ្នឹងបាទខំប្រឹងបាទឡើងតាមដងដែលរុកលុស្រីត្រីដាណាបាទដាក់ប្រឡេបាទដាក់ប្រេនផលិតផលបាទខ្មែងប្រុសម្នាក់ហ្នឹងខំយកក្រមាបាទឡើងជូតបាទរុកលុស្រីត្រីដាណាបាទមើលទៅបាទគឺខំប្រឹងបាទខំប្រឹងឡើងយូរជូត នេះម ինչ អើឃើញថាបាទក្មេងប្រុសបាទពិតជាស្រឡាញ់បាទលោកស្រីត្រីដាជាខ្លាំងបាទលោកស្រីត្រីដាក៏បានបង្ហោះសារលើតំព័រ Facebook បាទរបស់ខ្លួនផងដែរបើសិនជាបាទលោកស្រីត្រីដាបានជួបជាមួយនឹងបងប្អូនប្រុសបាទក្មេងប្រុសនឹងផ្ទាល់បាទលោកស្រីនឹងមានរំវាន់បាទជូនបាទនូវបងប្អូនប្រុសបាទម្នាក់ហ្នឹងបាទចាំអត្ថបទព័ត៌មានថ្មីផ្សេងខ្ញុំបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទសូមប្រិមិត្តកុំភ្លេចចុះរួមចិច្ច Subscribe ឬចុចសញ្ញាកណ្ដឹង ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមជម្រាបលា